បាទសម្រាប់បងប្អូនដែលធុញទ្រាន់បាទម៉ូតកពើហាបាទបងប្អូនឃើញគេធ្វើច្រើនបាទមិនចង់ធ្វើដូចគេបាទម៉ូតកពើហាបាទបងប្អូនអាចងាកមកមើលបាទម៉ូតដបូលបុកនេះបានបាទម៉ូតនេះតម្លៃដូចនឹងកពើហាទេបងប្អូនបាទហើយរូបរាងស្អាតមែនតើបាទអត់ចាញ់កពើហាទេហើយបានកម្ពស់មើលទៅកម្ពស់ស្អាតបាទដោយសារដបូលយើងធ្វើដបូលស្រួចបងប្អូនបាទទៅទូទៅកពើហាបាទវាហូរទៅក្រោយនិងហូរកន្លែងវេរ៉ង់ដាមកមុខបាទប៉ុន្តែប្រភេទដបូលបុកនេះគឺហូរចំហៀងហើយនិងហូរខាងក្រោយហើយអ្វីដែលពិសេសទៀតនោះគឺយើងចំណេញក្នុងការប្រើប្រាស់បាទផ្នែកខាងមុខបាទដោយសារយើងធ្វើពេញតែម្ដងបងប្អូនបាទធ្វើពេញតែម្ដងបើកពើហាទូទៅយើងមានវេរ៉ង់ដា1ម៉ែត្រកន្លះទៅ2ម៉ែត្រទេណាបាទប៉ុន្តែតាមការស្រឡាញ់ផ្សេងផ្សេងគ្នាទេបាទអានេះជាជំរើសថ្មីបាទរសជាតិថ្មីសម្រាប់បងប្អូនទៀតណាបាទបងប្អូនដែលអត់ចង់ធ្វើកពើហាបាទចង់បានម៉ូតប្លែកទៀតបាទយើងឃើញគេធ្វើច្រើនហើយបងប្អូនងាកមកមើលបាទប្រភេទដបូលបុកនេះម្ដងបាទស្តៀងវីឡាដែរបងប្អូនយើងអាចចំណាស្តៀងវីឡាដែរបាទតែយើងប្រើដបូលស័ង្កសីទេបងប្អូនមានលទ្ធភាពបាទបងប្អូនបុកស៊ីប្រូបាទឬដបូលក្បឿងទៀតបាទកាន់តែអេមប៉ុន្តែដបូលស័ង្កសីក៏មិនថ្មីដែរយើងប្រើប្រភេទក្រាស់ជូនបាទ3ស៊ីកន្លះហើយយើងមានពិដានមានអីបាទអញ្ចឹងកម្ដៅចូលអត់ដល់ទេបងប្អូនហើយបើយើងចង់ឲ្យកាន់តែដូចក្បឿងតែម្ដងបងប្អូនថែមអ៊ីសូឡង់បាទថែមអ៊ីសូឡង់មកតង់ឲ្យមុននឹងយើងប្រក់ស័ង្កសីបាទនឹងកាន់តែអេមបាទណាការចំណាយរបស់យើងវាទៅតាមនឹងដែរណាបាទអញ្ចឹងសម្រាប់ពណ៌ថ្នាំអីគឺយើងមានសិទ្ធិរើសទេបងប្អូនណាថ្នាំពណ៌ការ៉ូអីគឺបងប្អូនមានសិទ្ធិរើសទាំងអស់បាទមិនមែនមកការផ្ដាច់ទាំងសម្ភារៈនិងកម្លាំងពលកម្មបាទខាងខ្ញុំចង់ដាក់អីក៏បានអត់ទេបាទគឺបងប្អូនមានសិទ្ធិរើសបាទទាំងការ៉ូទាំងថ្នាំពណ៌បាទទាំងស័ង្កសីពណ៌បាទទាំងកញ្ចក់បាទទាំងទ្វារការ៉ូឌីកូអីជាដើមបងប្អូនមានសិទ្ធិរើសទាំងអស់បាទចក់ចាស់តែគាត់យកពណ៌ខ្មៅការ៉ូឌីកូគាត់យកបែបនេះឯងបាទតែក្នុងតម្លៃយើងយើងបិទការ៉ូឌីកូតែបងប្អូនចង់ថែមប្រភេទថ្មភ្នំថ្មធម្មជាតិអីបងប្អូនថែមថយតិចទៀតទៅយើងបានថ្មភ្នំហើយពូធម្មតាតម្លៃយើងដាក់តម្លៃដែលបងប្អូនទូទៅបាទគាត់ធ្វើណាបាទតែយើងចង់បានលើសហ្នឹងយើងអាចជជែកគ្នាបានព្រោះការងារយើងទូទៅហើយបងប្អូនបាទយើងជជែកគ្នាណាមុនសាងសង់គឺយើងផ្ដល់តារាងសម្ភារៈជូនបងប្អូនទាំងអស់បាទតាំងពីជើងក្រោមរហូតបូលក្នុងតម្លៃនឹងបានអីបានអីគឺយើងលម្អិតជូនទាំងអស់តែម្ដងបាទយើងចូលមកដល់នេះកន្លែងទូភ្ញៀវបងប្អូនណាបាទកន្លែងទូភ្ញៀវណាបាទហើយសម្រាប់ក្រូបាទគាត់យកប្រភេទប្រផេះចេះស្អាតណាបងប្អូនពីដានយើងលេងពីដានម៉ូតបាទពីរផុងបាទអំពូលធំកដាលបាទ LED ដូរពណ៌បាននិងអំពូលភ្នែកកែបបាទជាងខ្នាត6 10នេះអត់តូចទេបាទសម្រាប់យកពីបន្ទប់គេងបាទកន្លែងទូភ្ញៀវផ្ទះបាយនិងបន្ទប់ទឹកមួយយើងដាក់សាឡុងដាក់អីហ្នឹងទៅតែលាយល្អបងប្អូនបាទខ្នាតនេះណាបាទហើយកន្លែងនេះម្ចាស់ផ្ទះគាត់សុំធ្វើដើម្បីរៀនអឺគាត់រៀបចំអាសនៈអីផ្សេងផ្សេងណានៅកន្លែងហ្នឹងបាទគាត់សុំឲ្យយើងចាក់ប្លង់សេបន្តិចកន្លែងហ្នឹងបាទអញ្ចឹងយើងសម្រួលជូនគាត់ណាបាទអញ្ចឹងយើងចូលមកកន្លែងទូភ្ញៀវមានប្អួយ2បាទប្អួយទី1ទី2ដើម្បីយកពលឺចេញចូលបាទហើយម្ចាស់ផ្ទះគាត់នៅថែមតែវែងននទៀតទៅស្អាតភ្លឹងណាបងប្អូនបាទខ្ញុំសំរុំក្នុងការរស់នៅបាទសម្រាប់ខ្នាត6គុណ10ផ្ទះនេះយើងធ្វើចាប់ពី6គុណ9ឡើងទៅឬក៏5 5 12ណាបងប្អូនបាទយើងទទួលធ្វើបើតូចជាងនេះអត់ធ្វើទេបងប្អូនណាបាទយើងរត់អត់រួចបាទព្រោះផ្ទះមួយមួយយើងបានចំណេញតិចតួចទេគ្រាន់តែការងាររបស់ខាងខ្ញុំច្រើនអញ្ចឹងណាដោយសារសម្ភារៈគឺយើងដាក់សិទ្ធិសម្ភារៈល្អទាំងអស់មកជាទូទៅយើងលំអិតជូនម្ចាស់ផ្ទះតែម្ដងបាទក្នុងតម្លៃយើងបានអីបានអីណាបាទលេងចូលមើលបន្ទប់ទី1ទាំងអស់គ្នាបាទបន្ទប់ទី1បាទបន្ទប់ទី1នេះរៀងធំជាងបន្ទប់ទី2ហៅបន្ទប់មេឧស្សាហ៍អញ្ចឹងយើងមានប្អួយ2ទី1ទី2បាទប្អួយនៅខាងមុខហើយពីដានយើងលេងពីដានម៉ូតបាទពីរផុងពូធំកដាដូចគ្នាហ្នឹងបាទសម្រាប់ពណ៌នេះម្ចាស់ផ្ទះគាត់យកគេហៅពណ៌ទឹកប្រាក់បាទបងប្អូនបាទពណ៌ទឹកប្រាក់ណាបាទគាត់យកបែបស្ទុំបងប្អូនខ្លះស្រឡាញ់ពណ៌សបងប្អូនខ្លះស្រឡាញ់ពណ៌ទឹកប្រាក់មកតាមតែយើងស្រឡាញ់ទៅបាទនេះបន្ទប់ទី2បាទបន្ទប់ទី2មានប្អួយមួយដូចគ្នាបាទហើយមានពីដានម៉ូតដូចគ្នាផងដែរបាទព្រៀងចេញឲ្យក្រៅបាទកន្លែងនោះមួយបាទកន្លែងនេះមួយផងដែរពណ៌នេះស្អាតណាបន្លៃអត់សូវដឹងទេបាទបើយើងអាសាជូតទៀតកាន់តែភ្លឺកាន់តែឡូណាបាទយើងមកខាងក្រោយនេះផ្ទះបាយបាទផ្ទះបាយចាស់ផ្ទះថែមในទូទៀតទៅស្អាតដែរបាទហើយយើងមានវិដានម៉ូតអីដូចគ្នាដែរបាទយើងមានស៊ីងលាងចានបាទផតមានស្លាបហើយមានប្អួតមួយយកពលឺចេញចូលកន្លែងលាងចានហ្នឹងព្រីភ្លើងសម្រាប់ដាក់បាយបាទមានទ្វារចេញទៅខាងក្រោយមួយសក់ធំបងអត់តូចទេបាទខ្នាតនេះយើងទៅបន្ទាប់នេះបន្ទប់ទឹកនេះម្ចាស់ផ្ទះគាត់សុំចេញទៅយកហើយទុកដាក់ផ្សិនបោកអាវណាយើងមានព្រីភ្លើងទៀត បន្ទប់ទឹកយើងដាក់សម្ភារៈមួយឈុតឲ្យបាទមានបង្គន់បាទមានកញ្ចក់ខ្នាតធំបាទងូតទឹកការឈូកអីមកផ្លេដោយម្ដងអញ្ចឹងបាទម៉ាស៊ីនកង្ហារបឺតក្លិនអីឲ្យដែរបាទអញ្ចឹងបងប្អូនអាចមើលជាគំរូបានណាបើសិនជាចំណាប់អារម្មណ៍អាចតំណតំណងមកបានសមរម្យក្នុងការរស់នៅបងប្អូនឡើងទៅលើ Facebook ទៅវាយ SK ទៅចេញហើយឬក៏បងប្អូននៅក្នុង YouTube អាច comment បាទសួរតម្លៃបានដូចគ្នាដែរបាទអរគុណច្រើនបងប្អូនអរគ្នានេះយើងមើលបញ្ឆិតខាងក្រោយ យើងទៅជ្រីជ្រុងយើងលេងមកជុំឲ្យហ្មងហើយដបូលបាទយើងប្រើដបូលស័ង្កសី3ស៊ីកន្លះបាទហើយយើងព្រំស័ង្កសីលៀតមកតាមចំហៀងមកណាបាទអញ្ចឹងយើងឆែកមើលពេលភ្លៀងពេលអីទៀតបាទក្រោយយើងបាញ់វិខុសអីវាអាចជ្រាបទឹកខូចពីដែរណាបាទអញ្ចឹងយើងឆែកបាញ់ទឹកផងមកភ្លៀងត្រូវផងមកមុននឹងយើងដល់វគ្គពីដាណាបាទយើងឆែកទៅមិនធានាបានមកស្អាតបាទបានយើងចាប់ផ្ដើមធ្វើពីដានបាទដើម្បីការពារណា ពូជាទូទៅសម្រាប់នៅខាងខ្ញុំធ្វើគឺមានការធានារយៈពេល1ឆ្នាំបងប្អូនទៅលើប្រព័ន្ធទឹកប្រព័ន្ធភ្លើងទៅលើបច្ចេកទេសទៅលើការជួសជុលបើសិនជាមានបញ្ហាបើអញ្ចឹងគឺយើងប្រយ័ត្នមែនតើការងារបាទនេះ view មេឃរៀងស្ទុំបន្តិចបងប្អូនបាទស្ទុំទៅលិចពណ៌ឡើងពណ៌ស្អាតបងស្អាតណាស់បងប្អូនបាទផ្ទះដំបូងបុកនេះបាទអញ្ចឹងបងប្អូនដែលយើងមិនចង់ធ្វើផ្ទះកពើហាតែយើងចង់ធ្វើផ្ទះដែលមានតម្លៃបាក់ថែកពើហាបងប្អូនអាចមើលម៉ូតដំបូលបុកនេះបានយើងគិតតម្លៃឲ្យស្មើគ្នាបងប្អូនបាទមែនតើដំបូលបុកនេះយើងចំណាយជាងកពើហាតិចបាទដោយសារខាងមុខនេះបាទយើងលើកឡើងដល់លើហើយយើងព្រំសំងព្រំអីណាបាទនេះវាចំណាយហើយឆ្អឹងវាអឺក៏ច្រើនជាងកពើហាបន្តិចដែរណាបាទទាំងឆ្អឹងស្លាបបាទទាំងឆ្អឹងដំបូលបាទតែយើងគិតតម្លៃស្មើគិតតម្លៃស្មើជាមួយនឹងផ្ទះកពើហាជូណាបាទចឹងបងប្អូនដែលមានចំណាប់អារម្មណ៍អាចតដកទៅរកមកបានបាទ។